លៀមសាទៅសមិនវាអីបងប្អូនអើយតិចគោ អូចាស់ គោ គោ ថ្លៃ នៅហ្នឹង ថ្លៃថ្លៃអាគោគោបងប្អូនតិចគោបងបង តែម្ចាស់គោស្គាល់គោអត់យល់តែលៀបហ្នឹង គេមកលោកគោមែន បាទខ្ញុំលក់គោដែរ ដូចទៅឯងចាស់វាវាមកចិត្តចិត្តហ្នឹង បងមិនមកទិញគោខ្ញុំហី គោមែនមកលក់មែន ខ្ញុំលក់ ចំឯលក់បាន បាទ លក់បាន អឺខ្ញុំលក់70ម៉ឺន ថកហ្នឹង 70ម៉ឺនខ្ញុំមានគោមួយដែរគោខ្ញុំពាត់ម៉ៅតែគោថ្ងៃពួកពួកអី ពោខ្មៅនេះក៏ ពីលហាក់ពីលហើយហ្នឹង ហ្នឹងហើយ អត់ដឹងតែលៀបទេ ហៅមេពពាលប៉ុន្តែឈ្មោះវាពិតឈ្មោះចំប៉ាលៀងសី បែបផ្សេងទៀត បាទ គោខ្ញុំមានមួយដែរឈ្មោះគោខ្ញុំមួយសៃម៉ៅសៃម៉ៅមកចង់នៅទីខ្មៅនៅចុងភូមិ រួមទៅបងអើយ ហ៎ ខ្ញុំមិនចង់លក់វាទេស្រឡាញ់វាស្មើជាបាត់ដល់បង អូបងឯងស្រឡាញ់វាដូចខ្ញុំមកបងអើយចាស់គោណាមិនស្រឡាញ់គោបង បាទប៉ុន្តែខ្ញុំទាល់ពេកហ្នឹងបាទខ្ញុំដាច់ចិត្តលក់វាហ្នឹងឈ្មោះវាពិតចំប៉ាលៀងសីបងអើយព្រោះណា រៀងសិន រាល់ថ្ងៃហ្នឹងចង់ឲ្យវាដេកខ្ញុំដែរប៉ុន្តែដេកអត់កើតវាប្រាស់ពេក មិនទាល់មែន បាទទាល់ឥឡូវមិនមកស្រែបងអូន70ម៉ឺនហ្នឹងបងអូនលក់ ខ្ញុំឲ្យបងឯង60ម៉ឺនណាខ្ញុំជួយទិញបងឯងនេះខ្ញុំអាណិតបងឯងណា ហ្នឹងហើយ60ម៉ឺនក្បាលទេបងអត់អីទេបង នឹង10ម៉ឺនទៀត ចំប៉ា អើឥឡូវ60ម៉ឺនខ្ញុំទិញណាអីមួយប៉ារាំងសី បាទ អាប៉ារាំងសីតែនៅមួយសៃម៉ៅតែនៅមួយសៃម៉ៅណាតែនៅមួយសៃ គោ ម៉ៅណា ខ្លួនឯង អូគោវាយឈ្មោះស្អីមក សៃម៉ៅសៃម៉ៅគូខ្ញុំសៃម៉ៅចុងទីខ្មៅនៅចុងភូមិ 60ម៉ឺនហ្នឹងបងណា 60ម៉ឺន បាទអរគុណច្រើនបង ចំណេញ10ម៉ឺនលើគោក អើយ គោមួយទៀត ខ្ញុំមកចង់លក់មិនទេបង អបងឯងលក់លក់អីបងឯងខាច់ខាតមែនខាតមែន អត់ទេបង តែខាតខាតតែខាតយកវិញយកវិញយកវិញ អត់ទេប៉ាសី ទៅមួយស្អីមក ប៉ារាំងសីនៅមួយសៃម៉ៅសុខសប្បាយហ៎ បងមើលថែវាល្អបងបង មកទៅនៅមួយសៃម៉ៅចំប៉ារាំងសីចំប៉ារាំងសីជីវិតបងអើយទៅនៅជាមួយសៃម៉ៅហើយអូនហើយទៅញ៉ាំស្មៅជាមួយគ្នាអើយចុយបាត់គោចាលុយគោបាត់បាទចាលុយគោចាំហើយអើយបាត់គោអញចូលនៅនឹងមិញអើយទិញគោមួយបាត់គោមួយអញបាទយ៉ាងស្អីបាត់ទៅម៉ៅហើយស្មៅហ្នឹងស្មៅអាទៅម៉ៅសោះមកចំប៉ាយ៉ាងស្អីអូយម៉ែពេលនេះយកគោអញលៀមសៅ។